បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនមួយទាក់ទងនឹងគុណនាមដែលយើងប្រើដើម្បីរៀបរាប់ពីពណ៌នាពីទីក្រុងtown ឬក៏ city បាទអញ្ចឹងបញ្ជាក់អ្នកទាំងអស់គ្នាបន្តិច town ហ្នឹងគឺជាប្រភេទក្រុងតូចៗបាទក្រុងតូចបាទប៉ុន្តែ city ហ្នឹងគឺជាទីក្រុងធំដែលមានមនុស្សរស់នៅរាប់លានបាទបើយើងប្រៀបធៀបគ្នាទៅបើស្រុកបើនៅប្រទេសយើងហៅថាជាទីរួមស្រុកបាទតែវាអាចធំជាងទីរួមស្រុកបន្តិចចឹងទៅហ្នឹងហើយអញ្ចឹងគុណនាមពីពណ៌នាពីទីក្រុង adjective describing a town or city ហើយការដែលរៀនគុណនាមដែលពណ៌នាហ្នឹងគឺវាមានប្រយោជន៍សម្រាប់យើងធ្វើការពីពណ៌នាhome town របស់យើងឬក៏យើងទៅកន្លែងណាមួយអញ្ចឹងយើងមកវិញយើងធ្វើការពីពណ៌នាពីកន្លែងហ្នឹងបាទអូខេអញ្ចឹងយើងមើលពាក្យរបស់យើងគឺមានពាក្យថា clean បាទ clean បាទ clean យើងប្រែថាស្អាតបរិស្ថានស្អាតគ្មានសម្រាមបាទជួយចង់សំដៅលើបរិស្ថានទីក្រុងហ្នឹងស្អាតគ្មានសម្រាមបាទ clean យើងមើលឧទាហរណ៍ This town is very clean This town is very clean បាទអញ្ចឹងបើន័យថាទីក្រុងនេះគឺមានបរិស្ថានស្អាតមិនមានសម្រាមទេបាទអូខេហើយផ្ទុយនឹង clean ហ្នឹងយើងមានពាក្យថា dirty យើងប្រើ dirty ក៏បានយើងប្រើពាក្យ polluted ក៏បានបាទ dirty polluted បាទអញ្ចឹងមានន័យថាវាក៏ខ្វក់បរិស្ថានមិនស្អាតសម្បូរទៅដោយការបំពុលសម្រាមឬក៏បំពុលខ្យល់អីជាដើមបាទអញ្ចឹងឧទាហរណ៍ងាយទេ This town is very polluted This town is very polluted បើន័យថាទីក្រុងនេះគឺវាកខ្វក់ខ្លាំងណាស់មានទាំងកខ្វក់ទឹកកខ្វក់ដីហើយនិងកខ្វក់ខ្យល់បាទអញ្ចឹងអាហ្នឹងយើងប្រើបានទាំងអស់ណា polluted បាទហើយបន្ទាប់មកទៀតយើងមានពាក្យថា crowded បាទ crowded បងប្អូនគ្នាកុំច្រឡំជាមួយនឹង crowd អត់មាន ed ហ្នឹងយើងប្រែជា noun យើងប្រែថាវងមនុស្សបាទវងមនុស្សដល់ពេល crowded វាជា adjective យើងប្រែថាដែលមានមនុស្សច្រើនកុះកបាទដែលកុះកកន្លែងដែលកុះកបាទហ្នឹងហើយអញ្ចឹងឧទាហរណ៍ This town is very crowded This town is very crowded បានន័យថាទីក្រុងនេះគឺមានមនុស្សច្រើនកុះកបាទសម្រាប់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចូលចិត្តទីក្រុងដែលមានមនុស្សច្រើនល្មមឬក៏ច្រើនកុះកបាទបើសម្រាប់ខ្ញុំវិញអត់សូវចូលចិត្តទេច្រើនកុះកពេកវាពិបាកក្នុងការរស់នៅក្នុងការធ្វើការអីជាដើមในការធ្វើដំណើរអញ្ចឹងណាពាក្យមួយទៀតដែលផ្ទុយនឹងពាក្យថា crowded គឺជាពាក្យ empty បាទ empty យើងប្រែថាទទេមិនសូវមានមនុស្សបាទតើអ្នកគ្នាឮគេនិយាយថាទីក្រុងទទេបាទគឺជា empty city empty town បាទឧទាហរណ៍របស់យើង This town is empty This town is empty បាទន័យថាទីក្រុងហ្នឹងគឺមិនមានមនុស្សទេគឺមានមនុស្សមួយបាទហើយគុណនាមបន្ទាប់គឺយើងមាន noisy បាទ z noisy អូខេ noisy ហ្នឹងដែលមានសំឡេងកងរំពងមានសំឡេងអ៊ូអអចឹងទៅសំឡេងយានយន្តសំឡេងចេញពីរោងចក្រសំឡេងចេញពីកន្លែងផឹកស៊ីកន្លែងបារកន្លែងអីនិយាយទៅវាកងរំពងបងសំឡេងលីឡំគ្នាអញ្ចឹង noisy បាទអញ្ចឹងឧទាហរណ៍ This town is very noisy This town is very noisy បានន័យថាទីក្រុងហ្នឹងគឺមានសំឡេងអ៊ូអកងរំពងហើយផ្ទុយនឹង noisy គឺយើងមានពាក្យថា quiet បាទ quiet យើងប្រែថាស្ងប់ស្ងាត់បាទមិនសូវមានសំឡេងបាទមានសភាពស្ងប់ស្ងាត់This town is very quiet This town is very quiet បាទ
បានន័យថាទីក្រុងហ្នឹងគឺមានភាពស្ងប់ស្ងាត់បាទមួយទៀតគឺពាក្យថា safeបាទ safe យើងប្រែថាមានសុវត្ថិភាពបាទមានសុវត្ថិភាពមិនមានគ្រោះថ្នាក់មិនមានការឆក់ប្លន់ឬក៏វាយដំអីទេបាទទីក្រុងមានសុវត្ថិភាពអូខេអញ្ចឹង this town is very safe បានន័យថាទីក្រុងនេះគឺមានសុវត្ថិភាពល្អណាស់បាទហើយផ្ទុយទៅនឹង safe យើងមានពាក្យថា dangerous បាទប្រែថាមានដែលគ្រោះថ្នាក់បាទកន្លែងដែលគ្រោះថ្នាក់គឺយើងអត់ចង់ចូលទេបាទចូលទៅវាអាចជាគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ដោយការឆក់ប្លន់ដោយការគ្រោះថ្នាក់ផ្សេងយើងមើលអត់ឃើញបាទអញ្ចឹងthis town is very dangerous បានន័យថាទីក្រុងនេះគឺវាគ្រោះថ្នាក់ណាស់បាទតែចូលទៅគឺមានអំពើឆក់ប្លន់ឬក៏មានការចាប់ចម្រិតអីជាដើមអញ្ចឹងទៅបាទ dangerous city dangerous town បាទហើយពាក្យបន្ទាប់គឺពាក្យថា modern បាទ modern យើងប្រែថាទំនើបបាទទំនើបកម្មបាទទីក្រុងដែលទំនើបមានអគារថ្មីមានផ្ទះថ្មីមាន restaurant មានផ្លូវថ្នល់អីស្អាតចឹងទៅបាទ modern this town is very modern បាទទីក្រុងនេះគឺទំនើបបាទទំនើបហើយផ្ទុយនឹង modern គឺពាក្យ old បាទ old ទាំងអស់គ្នាធ្លាប់ស្គាល់ហើយគឺប្រែថាចាស់បាទទីក្រុងដែលចាស់ this town is very old បាទអញ្ចឹងបានន័យថាទីក្រុងនេះគឺមានវ័យចាស់មើលទៅអគារក៏ចាស់ផ្លូវថ្នល់អីក៏ចាស់បាទអត់មានអី modern ទេគឺចាស់បាទហើយបន្ទាប់មកទៀតគឺយើងមានពាក្យថា boring បាទ boring បាទ boring នេះគឺធុញទ្រាន់អត់មានអីគួរចាប់អារម្មណ៍សោះបាទធុញទ្រាន់អត់មានអីធ្វើបាទអត់មានសកម្មភាពអីប្លែកថ្មីអីធ្វើទេ boring អញ្ចឹង this town is very boring បានន័យថានៅទីក្រុងនេះគឺគួរឲ្យធុញទ្រាន់ណាស់អត់មានអីសប្បាយសោះបាទងាកទៅបាល់ទាត់ក៏មិនមានអ្នកណាលេងងាកទៅកន្លែងដើរលេងក៏អត់សូវមានកន្លែងហូបអីក៏អត់សូវមានអញ្ចឹងboring city boring town បាទហើយផ្ទុយនឹងពាក្យថា boring ហើយនឹងពាក្យចុងក្រោយរបស់យើងគឺ interesting បាទយើងប្រើពាក្យ interesting ក៏បានយើងប្រើ exciting ក៏បាន exciting បាទអញ្ចឹងយើងប្រើថាគួរឲ្យចាប់អារម្មណ៍គួរឲ្យរំភើបបាទមានសកម្មភាពល្អប្លែកច្រើនសម្រាប់ធ្វើនៅក្នុងទីក្រុងហ្នឹង This town is very exciting បាទអញ្ចឹងបានន័យថាទីក្រុងនេះគឺគួរឲ្យរំភើបគឺគួរឲ្យចាប់អារម្មណ៍បាទពេលគេមកលេងទៅវាអត់ boring ណាវាសប្បាយចិត្តមានអារម្មណ៍ប្លែកអញ្ចឹងទៅបាទអូខេអញ្ចឹងមានតែប៉ុណ្ណឹងហើយសម្រាប់កម្រិតនេះគឺសម្រាប់កម្រិតpre intermediate បាទហ្នឹងហើយអញ្ចឹងគ្នាយើងនៅ elementary ក៏ដឹងខ្លះជាមុនទៅហ្នឹងហើយហើយសម្រាប់អ្នកកម្រិតលើក៏អាចជាការរំលឹកដែរនេះហើយអ្នកថ្មីកុំភ្លេច subscribe ម្នាក់មួយផងដើម្បីបានមេរៀនភាសាអង់គ្លេសយើងហើយអ្នកទាំងអស់គ្នាដែលមើលវីដេអូនេះជួយចែករំលែកទៅមិត្តភ័ក្តិយើងផងដើម្បីឲ្យពួកគាត់បានរៀនដែរបាទអរគុណហើយជួបគ្នានៅមេរៀនក្រោយបាយ